គណាទានជាបឋមខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះបកណាគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយសូមធ្វើការចម្រើនពរចំពោះញោមញាតជាតិខេមរាអ្នកស្នេហាកាន់ព្រះពុទ្ធសាសនាពរទាំងក្នុងនិងក្រៅប្រទេសដែលជាអ្នកនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ពរដោយសេចក្តីរាប់អានខណៈពេលនេះគឺខ្ញុំបកណាគង់នៅវត្តមង្គលបពិតឃុំផុងស្រុកបសែតខេត្តកំពង់ស្ពឺពរដោយសារតែឃើញវីដេអូមួយចំនួនដូចជាវាមិនសមរម្យពរហៅតែចាស់អត់ចំចាស់ញាតិញោមពុទ្ធបរិស័ទពរហ្នឹងហើយចាស់មិនចំចាស់ពរហៅតែចាស់ចាស់ប្រផ្លាក់ប្រភ្លូពរការពិតគាត់វាមិនមកប៉ះស្អីអាត្មាទេគាត់មិនបានជេរគាត់មិនបានបញ្ចោអីអាត្មាទេប៉ុន្តែបងប្អូនយើងអ្នកមើល Facebook ទាំងអស់ទាំងក្នុងនិងក្រៅប្រទេសស្ដាប់គាត់និយាយកាន់ជើងបុគ្គលពីលខំវាសនាមនុស្សដែលអត់យកសាសនាជាគោលមនុស្សហ្នឹងមនុស្សពីលបងមនុស្សពីលហើយដោយលោកយាយនឹងវ៉ាន់ញាតិញោមពុទ្ធបរិស័ទដែរគិតត្រេះរិះពិចារណាមើលតបងអាត្មាសំឡាយបន្តបងដោយសារតែវិញមិញនេះទូរស័ព្ទអាត្មាវាពេលដែលអាត្មា live បើក 3G ទៅវាក្តៅបងបើក 3G ទៅវាក្តៅដល់ក្តៅអញ្ចឹងទៅវា live ទៅវាដាច់ឥឡូវសុំនិយាយបន្តទៀតបងណាសុំនិយាយបន្តទៀតបងព្រោះអាត្មាស្ដាប់គាត់និយាយឡើងប្រមាណបើគិតមើលទៅ3ម៉ោងជាងបើដូចជាគាត់ក្តៅកាហាយជាមួយនឹងបងប្រុសអាចារ្យធំដល់បងអាចារ្យធំនគររាជហ្នឹងណាបងឲ្យតបបោះពូអាសន្តានថោកទាប LP នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយសិតតែតបវេទនាបងតបវេទនាហេតុអីបានអាត្មាថាតបវេទនាវាគ្មានអីអស្ចារ្យទេញាតិញោមបងតបរបស់វាទាំងឡាយហ្នឹងគ្មានអីអស្ចារ្យទេហេតុអីបានអាត្មាថាគ្មានអីអស្ចារ្យដោយសារតែចេញមកអញ្ចឹងមើលដោយលោកយាយនឹងចឹងចេញមកដោយរៀងពភ្លាវហ្មងបងអូយគេយល់ទាំងកូនគេទាំងម៉ែគេគេយល់ LP ម៉ែយល់ LP ស្ដាប់ខំវាសនាទៅគឺយល់ស្ដាប់ខំវាសនាទៅនឹងដូចជាពេញចិត្តជាមួយនឹងបុគ្គលថ្មិលអត់សាសនាខំវាសនានឹងសម្បើមណាស់លោកយាយប៉ុន្តែលោកយាយឯងអត់មានគិតអត់មានគូអត់មានពិចារណាតតែសោះបងអត់មានគិតអត់មានគូអត់មានមើលអីបន្តិចអត់ពិចារណាអីបន្តិចតតែសោះបងខំវាសនាគេស្អប់សឹងមកប្រទេសហើយបងឥឡូវលោកយាយឯងគិតពិចារណាទៅប្រសិនបើបុគ្គលខំវាសនានឹងជាមនុស្សល្អជាមនុស្សចង់ជួយជាតិពិតប្រកបមែនវាមានប្រជាពលរដ្ឋដែលជាម្ចាស់ស្លឹកឆ្នោតគឺគាត់បោះឆ្នោតឲ្យហើយគាត់បោះឆ្នោតឲ្យហើយមិនមែនគេអត់បោះឆ្នោតឲ្យទេមួយទសវត្សហើយញោមទសវត្សបងមួយទសវត្សហើយដែលបុគ្គលខំវាសនាសំបីតែមួយឃុំមិនបានផងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះលោកខំវាសនាគ្មានបានមកឃុំផងប្រសិនបើមនុស្សមានឆន្ទៈជួយសង្គមមនុស្សមានឆន្ទៈចង់ជួយប្រជាពលរដ្ឋឲ្យមានសុខសន្តិភាពមែននោះបុគ្គលខំវាសនាដាក់វេទិកាមកកន្លែងមកកន្លែងនេះគឺរៃអង្គាសថវិកាអំពីប្រជាពលរដ្ឋទាំងឡាយរៃអង្គាសប្រាក់រៃអង្គាសថវិកាពីគេពីឯងសពគ្រប់សពការហើយមកកន្លែងមកកន្លែងមិនតិចទេបងអាត្មាទេសមកកន្លែងបានតែ100000 200,000រួចតែមកសាំងឡាននេះក៏ទៅសំដែងធម៌ទេសនាបញ្ចែបញ្យលពុទ្ធបរិស័ទឲ្យស្គាល់ខុសស្គាល់ត្រូវឲ្យដឹងគុណទោសល្អអាក្រក់សខ្មៅឲ្យមាននៅក្រោមសិលធម៌គ្រប់គ្នាទាំងអស់ទើបប្រទេសកម្ពុជានឹងគឺមានសុខសន្តិភាពហើយបើបុគ្គលខំវាសនានេះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយញាតិញោមគិតណាបងគិតឲ្យមែនតែនគិតឲ្យវែងហើយគិតឲ្យវែងគិតឲ្យបានវែងឆ្ងាយបងញាតិញោមហើយបង ដាក់វេទិកាឃោសនាមកកន្លែងមកកន្លែងញាតិញោមពុទ្ធបរិស័ទដែរបាទខំវាសនាញាតិញោមបាទរៃអង្គាសថវិកាមិនមែនបានតិចទេបងបានច្រើនណាស់ក្នុងមួយកន្លែងមួយកន្លែងហើយសួរថាថវិកាទាំងឡាយនេះដែលបុគ្គលខំវាសនានឹងបានណាខំវាសនាយកថវិកានឹងទៅណាហើយចោះក្រុមពួកអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបុកអ្នកគាំទ្រលោកខំវាសនាទាំងឡាយនឹងមិនអត់មានគិតអត់មានគូអត់មានពិចារណាតទៅសោះតើមកវេទិកាសាធារណៈនីមួយនីមួយហ្នឹងតើខំវាសនាបានលុយបានកាក់ហ្នឹងបុគ្គលខំវាសនាហ្នឹងយកទៅណាខំវាសនាយកទៅណាចាំមិនក៏មិនសួរខំវាសនាផងមិនក៏មិនសួរខំវាសនាផងណែគិតពិចារណាគិតពិចារណាមើលមកវេទិកាសាធារណៈខំវាសនារៃអង្គាសលុយបានប៉ុន្មានណាគិតពិចារណារៃអង្គាសលុយបានប៉ុន្មានតើលុយកាក់ដែលរៃអង្គាសបានហ្នឹងតើបុគ្គលខំវាសនាហ្នឹងយកលុយយកកាក់ប្រាក់កាសហ្នឹងយកទៅណាតើយើងរៀនគិតណាយើងរៀនគិតយើងរៀនគូយើងរៀនពិចារណាណាឯណារួមគិតរួមធ្វើរួមសក់រួមទុកអាចារ្យឯងជិះ570ហ្នឹងមិនក៏មកឲ្យវាជិះផងឯងមានចំការអាមេរិកឯងមានចំការអាមេរិក3 4 5កន្លែងហ្នឹងឯងដាក់ឈ្មោះតាឯងហ្នឹងឯងមានឲ្យគេទេអញ្ចឹងគិតគូពិចារណាផងណាលោកយាយលោកយាយឯងគិតឲ្យមែនតែនផងណាលោកយាយមិនមែនថាអាត្មាប្រសង់ហ្នឹងវាខឹងសប្បាយអីជាមួយនឹងយាយឯងទេប៉ុន្តែចាស់ហើយយាយអើយមុំចូលវត្តចូលវាទៅរករក្សាសិលទៅរកសិលរកទានអីគេលូស្លាប់ទៅហ្នឹងវាអត់មានអីទីពឹងហ៎យាយអោហើយបាទអាត្មាព្រះអង្គហ៊ីព្រំនេះសុំចម្រើនពរយាយឲ្យហើយផងបងអាត្មាមើលឃើញលោកយាយឯងឡាយនឹងឃើញគេជេរច្រើនពេកគេជេរនោះជេរពេកហ្មងកូនយាយឯងមកយកចង្ហាន់ឲ្យព្រះអង្គហ៊ីបរមឆានពើមឆានផងមែនតាមែនពើមឆានមែនតាបាទមិនមែនថាអាត្មានឹងនេះទេប៉ុន្តែពើមឆានផងកូនលោកអើយកូនអ្នកយល់ LDP ម្ដាយអ្នកយល់ LDP ញាតិញោមអូយាយហើយស្ដាប់លោកយាយនឹងម្ដងទៀតដល់បងនឹងគុណម្ដាយមើលត្រង់ណាទៅអញចង់ឆ្លើយតបនឹងឯងឯងអីក៏ជាកាក់សំណងសង្គមខ្លាំងដែរហ่าបើមិនបានជួយជោគជួយចៅគុំមកមកមកធ្វើឲ្យសង្គមរាំងស្ទះហើយសួរកូនអញមើលតាំងពីស្ដាប់កូនខំពីស្ដាប់អាបើយតាំងពីអញឈឺវាច្បាច់ជើងអញមកយកសុំទៅកុកតែអញជាមនុស្សចាស់ស្គាល់តែជាស្អែកក្មេងឲ្យវាច្បាច់តែតិចមកទៅ2ម៉ោងឯមកដេកចុះម៉ោងណាល្ងាចដែរក៏វាលូនមកច្បាច់ចៅអញជើងអញអញចង់និយាយថាហេតុអីបានអូនខំវាសនាថាម៉ែឪគ្មានគុណពាក្យនេះស្ដាប់ឲ្យជ្រៅហើយឲ្យវិញឲ្យច្បាស់ម៉ែឪចិញ្ចឹមគេមកកុំឲ្យគុណទុកមកកដប់សិននិយាយពីការចិញ្ចឹមកូនណែអាការថោមនឹងគឺថារួមភេទជាមួយគ្នាអញធ្លាប់មានកូន8អាបើឲ្យតែប៉ះសាច់គ្នាមានកូនណាហើយហ្នឹងឯងច្បាប់ធម្មជាតិឥឡូវញាតិញោមពុទ្ធបរិស័ទញោមស្ដាប់សម្ដីរបស់គាត់ហើយយើងពិភាក្សាទាំងអស់គ្នាគាត់ថាមនុស្សប្រុសហើយមនុស្សស្រីគ្រាន់តែប៉ះគ្នាមានកូនណាប៉ុន្តែធម៌ព្រះព្រះអង្គអត់សំដែងអញ្ចឹងទេអានេះគាត់អាចនិយាយឯធម៌ព្រះព្រះអង្គសំដែងថាហេតុដែលនាំឲ្យមានកូនហ្នឹងដោយហេតុ3យ៉ាងទី1ដោយសារតែមនុស្សប្រុសហើយមនុស្សស្រីហ្នឹងរស់នៅជាមួយនឹងគ្នាបាទហើយទី2ហ្នឹងដោយសារតែនារីឬក៏ស្ត្រីនឹងមានថ្ងៃខែពិតប្រាកដនិយាយពីអាក្រក់ស្ដាប់ទៅគឺថានារីនឹងមានរដូវបាទព្រះអង្គលោកសំដែងអញ្ចឹងបាទហើយទី3គឺដោយសារតែមានសត្វហ្នឹងមកចាប់បដិសន្ធិគឺដោយហេតុ3យ៉ាងនេះទើបស្ត្រីមានផ្ទៃពោះស្ត្រីមានកូនប៉ុន្តែបើដូចលោកយាយហ្នឹងគាត់និយាយគាត់ថាឲ្យតែប៉ះសាច់គ្នាមានកូនណាអាវ៉ាប៉ះសាច់គ្នាមានកូនណាអាវ៉ាវាមិនមែនជាហេតុផលប៉ះសាច់គ្នាមានកូនទេ ចឹងបើសិនឧទាហរណ៍ថាស្ត្រីអត់មានរដូវហក់ប៉ះសាច់គ្នាងាប់ទៀតក៏អត់មានកូនដែរបើសិនសត្រូវស្ត្រីនឹងមានរដូវហក់ប៉ះសាច់គ្នាហើយហក់អត់មានសត្វនឹងមកចាប់បដិសន្ធិញាតិញោមគិតពិចារណាមើលបងមានទេមានកូនទេមានកូនទេថាអត់មានទេអញ្ចឹងលោកយាយនឹងគាត់និយាយគាត់គ្មានដឹង10គ្មានដឹង20ស្អីទេបងហើយបានមើលឲ្យជួយ share ផងដោយសារតែអាត្មានោះក៏ដូចវាត្រឹសពេកបងវាត្រឹសនឹងត្រឹសខ្លាំងហ្មងហ៎បងត្រឹសខ្លាំងត្រង់តែគាត់និយាយស្អីក៏ដោយនិយាយអូនិយាយដូចសម្បើមរឹកមកនិយាយដូចគាត់នឹងអ្នកចេះអ្នកដឹងចាំធម៌អាវិន័យរបស់ព្រះតាំង84000បឋមខណ្ឌហ្នឹងគឺគាត់ចាំដូចរៀងសម្បើមរឹកអះណែនៃបញ្ហាជាមួយនឹងអាចារ្យរាជនគរធំនេះតែបញ្ហាណាសិតតែពួកអាបាចប្រាក់ដួងប្រាក់ស្អីណាចេះតែនិយាយប្រផ្លាក់ប្រភ្លុកប្រភ្លិចប្រផ្លោកប្រភ្លីប្រភ្លើប្រភ្លាំងអត់ដឹង10អត់ដឹង20មកអង្គុយឡាយ state មួយកូននេះបងហើយកូនយ៉ាងឯងនេះគ្នាដែរនេះនេះស្អី10កូនទាំង10ផងទៅត្រង់ណាទៅគេថាតតែញ៉ាំម៉ែឪចេះតែចង់ទាគុណកូនហើយគិតមើលសត្វឆ្កែវាចិញ្ចឹមកូនវាវាពោពោះកូនវា10កូនណាតើពពួកសត្វអត់នឹងវាដែរទាគុណនេះហើយពេលដែលវាកើតកូនទៅវាស្រឡាញ់កូនវាវាបំបើដល់មើលហើយទៅផ្ទះឆ្កែដែលកើតកូនហើយតើចូលមើលបញ្ចូលចុះមនុស្សក៏យ៉ាងដែរចិញ្ចឹមកូនឲ្យល្អមកក្តោបពីក្នុងពោះឲ្យល្អចិញ្ចឹមដល់អារម្មណ៍ឲ្យបេះដូងអានសភៅស្ដាប់អ្នកប្រាជ្ញធំធំលើសកលលោកមានការអត់ធ្មត់នឹងធ្វើការដើម្បីឲ្យកូនចេះអត់ធ្មត់មានចេះស្រឡាញ់អ្នកដទៃឲ្យកូនកើតមកចេះស្រឡាញ់អ្នកដទៃមានការសពបែបសពយ៉ាងហេតុអីក៏កូនអ្នកក្រខ្លះបានអាហារូបករណ៍ទៅស្រុកគេគាត់ជាអ្នកស៊ីឈ្នួលគេសោះហើយស្ដាប់អញឲ្យទាន់អាចចង្កួតញោមបែរមករកអាត្មាវិញឥឡូវញោមគិតពិចារណាមើលគាត់អាយុ68ហើយបងអាយុ68អាយុ65ឆ្នាំទៅហើយហើយនិយាយអំពីសក់របស់គាត់សប្រព្រួងហ្នឹងប៉ាំងអាស័យហ៎បងគេទាថ្លៃហើយបងមានលោកសង្ឃឈួតមួយសុំទុកលោកយាយនឹងមួយឡៃសិនសុំនិយាយជាមួយនឹងព្រះអង្គសិនកុសលសិនកុសលនេះព្រះអង្គឯងបើភ្លើឲ្យដឹងភ្លើណាបើឈួតឲ្យដឹងឈួតណាព្រះអង្គឯងនេះគ្មានចេះស្អីទេនេះមិនថាព្រះអង្គហ៊ីបរមដៀលទេមិនថាប្រសង់ឲ្យនៅប្រសង់ដៀលទេបើភ្លើម៉េចបួសលោកសង្ឃឲ្យបួសបើភ្លើម៉េចបួសឲ្យបួសអត់ដឹងខ្យល់អីអញ្ចឹងយីមិនមកជួយជោគមិនជួយចៅលោកឯងនឹងបានធ្វើស្អីខ្លះប្រយោជន៍សាសនាមើលព្រះអង្គហ៊ីបរមសុំសួរហើយក្នុងមួយថ្ងៃលោកឯងទេសនាប្រមាណកន្លែងលោកឯងបានបញ្យលអីខ្លះដល់ពុទ្ធបរិស័ទឲ្យបរិស័ទគាត់បានចេះឲ្យគាត់បានដឹងឲ្យគាត់បានយល់មើលដឹកនាំបរិស័ទអីខ្លះឲ្យបរិស័ទបានជាប្រយោជន៍ជាមួយនឹងសាសនាលោកឯងនេះគ្មានប្រយោជន៍ស្អីទេនេះគ្រាន់តែចេញមកគ្មានដឹង10គ្មានដឹង20នោះណាព្រះអង្គអីគេសឹមកុសលនេះបើភ្លើសតត្មងអានេះព្រះអង្គសំដែងបុគ្គលថាអន្តោពុទ្ធសាសនេមហត្តាពាវិយៈលោកឯងនេះលោកសឹមកុសលឯងនេះអន្តោពុទ្ធសាសនេមហត្តាពាវិយៈឯងខ្លួនជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែចិត្តអន្តេរដ្ឋីក្រៅពុទ្ធសាសនាហើយដូចលោកមួយចំនួនអញ្ចឹងបួសក្នុងពុទ្ធសាសនាដើរតាមខំវាសនាខំវាសនាដៀលកោកោខំវាសនាជេរខំវាសនាបចោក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 ោអត់មានគិតអត់មានគួរអត់មានពិចារណានៅតែសបាយហើយមើលអ្នកដែលយល់ខំវាសនាដូចជាអន្តិតឡុងកំលៀងអីជាដើមបួស10 20 30ឆ្នាំហើយបួសនឹងមានស៊ីបាយខំវាសនាទេបួសនឹងមានឆាន់បាយខំវាសនាទេហើយដល់តែបានសិក្សារៀនសូត្របានចេះបានដឹងទៅបែរជាមកបំផ្លាញជំរកដែលខ្លួនធ្លាប់ជ្រកដូចជាអន្តិតឡុងកំលៀងអីជាដើមមកហែកគេប្រសងគ្នាឯងសពគ្រប់សពប្រការបែបយ៉ាងទាំងអស់បងហើយយ៉ាងញាតិញោមពុទ្ធបរិស័ទញោមគិតត្រេះរិះពិចារណាអាហ្នឹងសត្វបរោខោទុំមេឃពូទៅស៊ីផ្លែជ្រៃហ៎អញ្ចឹងបានអាត្មាឃើញលោកសង្ឃលោកសង្ឃណាគេ ព្រះអង្គគ្រប់ព្រះអង្គទាំងអស់គុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលកំពុងតែទស្សនាមើលការ live បន្តផ្ទាល់របស់ខ្ញុំកណានេះដែលគ្មានអង្គណាហ៊ានខមមិនដោយអាលោកជំគួតឯងទេព្រះអង្គសម្ដែងទោសធ្ងន់ណាស់អន្តោពុទ្ធសាសនាមហត្តាពាវិយៈនេះខ្លួនជាអ្នកកាន់ពុទ្ធសាសនាតែចិត្តក្រៅពុទ្ធសាសនាឥឡូវយើងគិតពិចារណាមើលបើគេមិនបានកាន់សាសនាពុទ្ធផងហ្នឹងគេមើលងាយប្រសង់គេមើលងាយបងប្អូនយើងយើងទៅត្រាក់ត្រាក់ត្រោកត្រោកទ្រីងទ្រូងទ្រាងទ្រាងដើរតាមគេទៅត្រាក់ទៅត្រោកហើយឆាន់បាយបរិស័ទអ្នកមានសទ្ធាសោះឆាន់បាយពុទ្ធបរិស័ទអ្នកជឿបុណ្យអ្នកជឿបាបបរិស័ទគាត់ជឿបុណ្យគាត់ជឿបាបហ្នឹងឯតាបានគាត់ប្រគេនចង្ហាន់ឲ្យយើងបានឆាន់ហ្នឹងបើគាត់មិនជឿបុណ្យគាត់មិនជឿបាបទេវាស្មានតែគាត់យកចង្ហាន់ឲ្យយើងឆាន់ដល់យើងយើងអ្នកជឿទៅលើជំនឿអញ្ចឹងគិតពិចារណាចំណុចហ្នឹងណាកុំចេះតែហ៊ានណាអបើស្ទើណាអូនព្រះអង្គហ៊ីបរមប្រាប់ធัวអាប្រសិនបើសម្ដែងធម៌ទេសនាចាញ់គេទេសនាមិនល្បីហែកមាត់ចោលប្រាប់ព្រះអង្គហ៊ីបរមទោះបីជាមានរឿងប៉ុណ្ណាប៉ុណ្ណេះអាវ៉ាអាពៅនៅតែទេសនាអូនព្រៃវែងកំពង់ចាមពោធិ៍សាត់បាត់ដំបងគ្រប់ខេត្តក្រុងទាំងអស់សឹងតែ24ខេត្តក្រុងដែលបរិស័ទពេញចិត្តការសម្ដែងធម៌ទេសនាដែលសម្ដែងចេញអំពីព្រះអង្គរបស់ព្រះអង្គហ៊ីបរមបរិស័ទគេចូលចិត្តណាស់ដល់ឯងមើលទេសនាមួយកន្លែងមួយកន្លែងអ្នកចូលមើលវីដេអូខ្លះសុទ្ធតែ 20k វីដេអូខ្លះសុទ្ធតែ30 40k ឲ្យគិតពិចារណាមើលដល់ហើយដូចមានពាក្យអាបុគ្គលមួយចំនួនវាអត់មានគិតវាអត់មានគូវាអត់មានពិចារណាសិតតែលោកនឹងចេះមួយខូចចេះមួយលោកផឹកស្រាលោកមានស្រីហើយចង់ឲ្យគិតពិចារណាមើលអាបើលោកមានស្រីឲ្យតាមឲ្យទាន់មើលបើលោកផឹកស្រាពួកឲ្យតាមឲ្យទាន់មើលកុំបើភ្លីកុំបើភ្លើគ្មានដឹង10គ្មានដឹង20ពួកអាលៀបពួកអាគណៈបកកណ្ដឹងអាចពួកអាប្រភ្លើគ្មានដឹង10គ្មានដឹង20ណែអាត្មាមិនចង់និយាយស្អីទេបើប៉ុន្តែអាត្មាឃើញវីដេអូនោះអាត្មាដូចជាជ្រេញជាមួយនឹងនិយាយនឹងពេកឥឡូវបន្តទៀតបើគាត់នឹងគាត់ទៅបោកខោអាវគេគាត់មានអារម្មណ៍ថាសម្អាតខោអាវគេដល់អញ្ចឹងម្ចាស់ផ្ទះហ្នឹងណែໄວហៅមីខហ្នឹងមកអញអាទាហោឯងស្ដាប់ចុះគាត់បោកខោអាវស្អាតណាស់វាតែគាត់ធ្វើការស្អាតហ្នឹងកូនគេកើតមកមកចប់ណាគេរៀនក៏ស្អាតគេប្រឹងប្រែងអត់ធ្មត់បានកូនគេបានហារូបកស៊ីឆ្លបោកខោអាវស្អែកសួរមកស្រុកខ្មែរឯងឆ្លើយនឹងអញមកអាកូនបោកខោអាវគេអត់បានអាហារូបករណ៍ឬអត់បានពួកទៅស្រុកគេអាហ្នឹងហើយការចិញ្ចឹមកូនដល់អារម្មណ៍មិនដូរនៅក្នុងពោះអាពេលចិញ្ចឹមមកក្រៅកូនគេបានទៅអាធ្វើឯងធ្វើក៏ធ្វើដែរឯងធ្វើខ្មែរល្ងាងើពេញស្រុកខ្មែរអស់ហ្នឹងទី1អញនិយាយឯងទី2ការចិញ្ចឹមកូនបងប្អូន LP គឺជាមនុស្សបរិសុទ្ធសុចរិតណាអូនខំវាសនាមកអ្នកណាស្ដាប់គាត់ទៅប្រទេសខ្មែរគាត់ថាខំវាសនាហ្នឹងជាមនុស្សបរិសុទ្ធបរិសុទ្ធខ្មោចលងស្អីណាបរិសុទ្ធខ្មោចលងអីប្រសិនបើខំវាសនាហ្នឹងជាបុគ្គលបរិសុទ្ធប្រសិនបើខំវាសនាហ្នឹងជាមនុស្សល្អ10ឆ្នាំហើយយាយ12ឆ្នាំហើយដែលខំវាសនាធ្វើជាមេបកខំវាសនាអាចបានហើយមកកៅអីចាញ់គណៈបកខ្មែររួបរួមជាតិផងហ្នឹងគាត់ទៅធ្វើអាណត្តិហ្នឹងហ្នឹងហើយគាត់គ្មានដើរបានដើរឃោសនាដាក់វេទិកាស្អីណាទេអាត្មាមិនដែលស្គាល់គណៈបកគាត់ផងគណៈបកខ្មែររួបរួមជាតិគេបានសន្លឹកឆ្នោតគ្រាន់បើជាអាគណៈបកកណ្ដឹងអាចហ្នឹងមើលមុខហ៊ីព្រមច្បាស់ហាញាតិញោមដែលកំពុងទស្សនាការ live បន្តផ្ទាល់របស់អាត្មាហ្នឹងសូមមេត្តាជួយ share ផងអាត្មាមិនដែលចេះភ័យមិនដែលចេះខ្លាចរឿងបុគ្គលណាចាំចាប់កំហុសអាត្មានេះអាត្មាអត់ដែលខ្វល់ខ្វាយតតែសោះបើវាសំខាន់សភាវៈធម៌ពិតវានៅតែពិតសភាវៈធម៌ស្ដែងនៅតែស្ដែង បាទសាសនារបស់ព្រះសម្មាសម្ពុទ្ធបារមីរបស់ព្រះអង្គព្រះអង្គលោកសន្សំពេញគឺ5000ព្រះវស្សាទើបសាសនារបស់ព្រះអង្គនឹងគឺលែងមាននៅលើផែនដីអហ្នឹងហើយដូចជាលោកមួយអង្គនេះសឹមកុសលនេះគេថាភិក្ខុបរាជិកហើយមិនអាចបួសជាភិក្ខុឡើងទេភិក្ខុអស់លុះត្រាតែបានសែបសន្ទវៈអាហ្នឹងបានលោកបរាជិកបរាជិកហ្នឹងមិនមែនចេះតែបរាជិកទៀតណាប្រាប់សិក្សាវិន័យព្រះអង្គហ៊ីបរមនេះគ្រូវិន័យឯងមកដល់វត្តមង្គលបពិតហើយលោកឯងយកវិន័យហើយលោកឯងមកទាំងក្បាលលោកឯងទៀតមកនិយាយជាមួយព្រះអង្គហ៊ីបរមបើណាបើសិនតែភិក្ខុមិនបានត្រូវបរាជិកលោកឯងចោតលោកត្រូវបរាជិកតើលោកឯងត្រូវទោសអីណាអាប្រភ្លើឯងកុំរៀនល្ងងពេកអាខ្មោចឯងអត់មើលអវៈជីវៈរបស់ឯងណាមិនសមជាលោកផងដែរឯងហ្នឹងហើយមើលមើលសក់ក្បាលឯងហើយឲ្យមើលមើលណែដូចឧទាហរណ៍ថាភ្នែករបស់ឯងនេះចក្ខុមន្តាចក្ខុវិយៈមានភ្នែកប្រៀបបីដូចជាអត់មានភ្នែកឯងនេះជាមនុស្សល្មើសគុណនេះព្រះអង្គហ៊ីបរមមើលសឹមកុសលនេះជាលោកសង្ឃល្មើសគុណណាអ្នកណាជួយក៏ដោយមិនដែលដឹងគុណគេទេលោកសឹមកុសលនេះញាតិញោមពុទ្ធបរិស័ទណាដែលស្គាល់លោកហ្នឹងកុំជួយឲ្យសមមនុស្សនេះមនុស្សគ្មានចេះតបគុណគេទេមនុស្សគ្មានចេះដឹងគុណគេទេមនុស្សលោកសឹមកុសលនេះនោះចក្ខុមន្តាចក្ខុវិយៈមានភ្នែកប្រៀបដែរអត់ភ្នែកនិយាយអំពីបព្វជិតលោកហ្នឹងបន្តិចក៏អាត្មាអាចនិយាយបានដែរព្រះអង្គលោកអ្នកសំដែងឃើញម្ដាយឃើញឪពុកឬឃើញអ្នកដែលមានគុណមានឧបការៈគុណមកលើខ្លួនណាគេធ្វើដល់តែខ្លួនឯងមានទ្រព្យសម្បត្តិអត់ចេះមើលគេឃើញទេអញ្ចឹងឃើញទេលោកឯងនេះប្អូនហ៊ីបរមហោនេះប្រាប់ព្រះអង្គហ៊ីបរម31 32ហើយប្រាប់31 32ឆ្នាំហើយអញ្ចឹងលោកឯងប្អូនហ៊ីបរមហោដែរឯងពាក់វ៉ែនតាហើយមើលព្រះអង្គហ៊ីបរមបាទហើយអញ្ចឹងបានតែគិតពិចារណាផងឯងកុំប្រភ្លើឯងកុំឈួតព្រះអង្គហ៊ីបរមមិនប្លុកទេអារឿងលោកចូលមកខមមិនស្អីចេញមកសំណួរអីសួរយ៉ាងនោះហ្នឹងសូមគិតត្រេះរិះពិចារណាអើពួកឯងកុំភ្លើឯងមើលព្រះអង្គហ៊ីបរមឲ្យច្បាស់ព្រះអង្គហ៊ីបរមមិនមែនជាប្រសង់ល្អគ្រប់10ទេប៉ុន្តែអាចល្អត្រឹម80%ដែរបើសិនបើប្រសង់មិនល្អមិនព្រះអង្គហ៊ីបរមធ្វើបុណ្យវិធីបុណ្យប្រគេនជ័យវរប្រសង់1350ព្រះអង្គមានពុទ្ធបរិស័ទចូលរួមរាប់ម៉ឺនអ្នកទេណាសូមគិតត្រេះរិះពិចារណាអារឿងអ្នកថាហ៊ីបរមមិនល្អអ្នកដែលថាហ៊ីបរមមិនស្អីស្អីស្អីអីនោះញាតិញោមគិតត្រេះរិះពិចារណាទាំងអស់គ្នាបាទណែវាក្រោតអាត្មាក្រោតត្រង់ឲ្យលោកយាយនេះគាត់គាំទ្រអលីភីតែគាត់គាំទ្រចោះតែកុំឲ្យជេរគេលពីសទឹកលពីសអីច្រើនពេករួចខ្លួនមករួចគេញ៉ាំបិសាចបងប្អូនណាចិញ្ចឹមកូនណាបងប្អូនមកទីហោបងប្អូនស្ដាប់ដោយបងឯងដាំស្ដាំស្វាយបងប្អូនឯងដាំស្វាយមកដើមហើយបងប្អូនឯងស្រោចទឹកដាក់ជីវាយសុំថែវាហើយបងប្អូនឯងបោះអាដើមបោះអាគាត់ស្វាយចោលទៅតាមតើស្វាយពីណាណាផលជាងអញ្ចឹងការចិញ្ចឹមកូនដោយប្រើសតិសបញ្ញៈទទួលខុសត្រូវផលមកមិនដែរផលមកល្អអាណាល្អពីរអ្នកហ្នឹងហាអាចចង្គួតឯងឈួតមែនបាយឈួតចឹងហើយកុំធ្វើជាមនុស្សហើយធ្វើសត្វទេរឆានទៅនឹងទី1ការចិញ្ចឹមកូនណាទី2ឯងចោទថាអូនខំវាសនានេះទៅទិញកង់នៅស្រុកគេអញអ្នកគាត់តើអញមិនសិនសាក់ស្អីតែឯងចង់ហ្នឹងឯងប្តឹងអញទៅតុលាការអញអត់រកមេធាវីទេនៅកំពង់ស្ព អូយាយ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 ខំប្រឹងឲ្យខំប្រឹងយ៉ាងនេះតើខំវាសនានឹងឲ្យយាយឯងជិះ570ដែរអីមុខយាយឯងនេះនោះវាគ្មានបានទៅប៉ះសម្បកកង់ឡានខំវាសនាទេឲ្យស្គាល់ចរិតខំវាសនាអាត្មាមិនចង់និយាយទេដោយលោកគ្រូព្រំធម្មជាតិអីហេតុអីបានលោកគ្រូព្រំធម្មជាតិនឹងដើរចាក់ចេញអំពីបុគ្គលខំវាសនាដោយសារតែខំវាសនានឹងអញ្ចឹងនិយាយបានតែមាត់ទេប៉ុន្តែខំវាសនាធ្វើអត់បានទេណាយាយឯងនៅស្ទើរណាស់យាយឯងគិតត្រេះរិះពិចារណាបាទនេះបានជាចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយឲ្យគប្បីគិតឲ្យគប្បីពិចារណាបងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្រងទីឲ្យ4អាណត្តិ5អាណត្តិទៀតបើបានកៅអីអង្គុយក្នុងរដ្ឋសភាបាទឥឡូវគេត្រៀមម្នាក់ម្នាក់ត្រៀមរំលាយបកនឹងចោលហើយបងអញ្ចឹងគិតត្រេះរិះពិចារណាទាំងអស់គ្នាអាហ្នឹងគិតពិចារណាអារឿងបញ្ហាខ្លះអ្នកខ្លះគឺវាមិនយល់ទេពួកអាខួរក្បាលឆ្កែយន្តការ8ចំណុចដើរតាមខំវាសនាហ្នឹងវាគ្មានយល់ទេបាទទិសដីខំវាសនានិយាយចាងមិនគឺវាមិននិយាយអញ្ចឹងខំវាសនានិយាយលោកអាចោថងយាមឯងហ្នឹងមកអាចោថងយាមដែរខំវាសនាជេរបចោលោកឯងនេះជេរបចោលោកដែរតែមើលនិយាយហ្នឹងបន្តិចទៀតដល់គាត់បានមើលវីដេអូអាត្មាហ្នឹងជេរអាត្មាទៀតអាត្មាមិនដែលចេះតែខ្វល់រឿងយាយឯងជេរឬយាយឯងជេរទេប៉ុន្តែវាគ្រាន់តែយាយឯងជ្រុលនិយមខ្លាំងពេកតែគាំទ្រនរណាគាំទ្រទៅតែកុំឲ្យជ្រុលនិយមពេកចឹងបានចម្រើនពរញាតិញោមពុទ្ធបរិស័ទអញ្ចឹងហើយតយកវិន័យមកនិយាយមកអាត្មាបាទអាត្មាគ្រូប្រហាត់វិន័យហ្នឹងអើគិតពិចារណាបងហើយសូមចម្រើនពរញាតិញោមដែលអេតមកអាត្មាមិនមែនអេតមកតិចទេញាតិញោមបងមិនមែនថាព្រះអង្គហ៊ីបរមនឹងប្រសិទ្ធបងឥឡូវញាតិញោមមើលតែអេតមកអាត្មាបងមិនតិចទេបងមិនតិចទេណាបងអ្នកអេតមកនេះជាង30000នាក់នេះបងច្រើនណាស់បងទាំងប្រសង់ទាំងប្រសក់អ្នកអេតមកអាត្មាមិនមែនតិចទេនេះបងសិនតែអេតនេះប៉ុន្តែដោយសារអាត្មាវា confirm វាមិនកើតអូបើចង់ធ្វើនេះវាមានតែ follow អាត្មាបាទ follow អាត្មាដល់អាត្មានិយាយរឿងនយោបាយអីវ៉ាន់ជាដើមហ្នឹងគឺញាតិញោមពុទ្ធបរិស័ទញាតិញោមគិតត្រេះនេះពិចារណាបងគិតណាគិតត្រេះនេះពិចារណាបាទហើយអាត្មាផុសថាអ្នកអេតមកអាត្មាជាង30000អ្នកខ្លះគេថាឯងនឹងអ្នកអេត3នាក់យ៉ាយីអាហ្នឹងសុំចម្រើនពរញាតិញោមពុទ្ធបរិស័ទអញ្ចឹងណាអអ្នកអេតមកអាត្មាច្រើនណាស់ថ្ងៃនេះបងទាំងលោកទាំងប្រសក់បងអាហ្នឹងសុំចម្រើនពរអញ្ចឹងបងហើយបើអាចខំបើអាច confirm បាននឹង confirm ហើយតែអត់អាច confirm បានគឺអត់ទេបាទអាហ្នឹងសុំចម្រើនពរអញ្ចឹងអ្នកអេតមកច្រើនណាស់នឹងបានតែចង់និយាយតែប៉ុណ្ណឹងទេបាទហើយព្រះអង្គហ៊ីបរមញាតិញោមគិតត្រេះរិះពិចារណា ព្រះអង្គហ៊ីបរមមិនទៅខ្វល់រឿងដែលឯងជេរ រឿងដែលអីទេ។ បើព្រះអង្គហ៊ីបរមខ្លាចតែឯងជេរ ព្រះអង្គហ៊ីបរមឡាយទៅស្អីពួកអាឆ្កែ LP អ្នកធ្វើល្អដាក់យើង យើងត្រូវតែធ្វើល្អដាក់គេ។ អ្នកដែលធ្វើអាក្រក់ដាក់យើង យើងត្រូវតែធ្វើអាក្រក់ដាក់គេហ្នឹងនឹង។ បានតែចម្រើនពរញាតិញោមពុទ្ធបរិស័ទដែលកំពុងតែទស្សនាមើលអាត្មាឡាយបន្តផ្ទាល់ បាទ ហ្នឹង សូមចម្រើនពរប៉ុណ្ណឹងចុះ បាទ មិននិយាយអីច្រើនទេ ហើយមេត្តាជួយ share ផង បាទ។